អគ្គនាយកដ្ឋានអន្តរប្រវេសន៍មិនទាន់អាចបញ្ជាក់ពេលវេលាជាក់លាក់នៃអាជ្ញាធរវៀតណាមបើកទ្វារទទួលយកពលរដ្ឋរស់នៅខុសច្បាប់លើទឹកទន្លេកម្ពុជា ជុំវិញបញ្ហាបណ្ដឹងជនបរទេសខុសច្បាប់ពីទឹកដីកម្ពុជាក្នុងនោះជនជាតិវៀតណាមខុសច្បាប់រស់នៅលើទឹកទន្លេកម្ពុជាត្រូវបានអាជ្ញាធរកម្ពុជាបណ្ដឹងចេញកាលពីឆ្នាំ2021ប៉ុន្តែភាគីវៀតណាមរារាំងក្រោមហេតុផលបង្ការទប់ស្កាត់ការឆ្លងកូវីដ-19អគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បញ្ជាក់ក្នុងសន្និសីទសារព័ត៌មាននារាសៀលថ្ងៃទី14ខែតុលាឆ្នាំ2021ថា មកទល់ពេលនេះភាគីកម្ពុជាកំពុងធ្វើការជាមួយភាគីវៀតណាមដោះស្រាយបញ្ហានេះនៅឡើយពលគឺលោកមិនទាន់អាចបញ្ជាក់បាននៅឡើយទេថាពេលណាដែលអាជ្ញាធរវៀតណាមនឹងបើកទ្វារទទួលយកពលរដ្ឋខ្លួនរស់នៅខុសច្បាប់លើទឹកទន្លេកម្ពុជានាយឧត្តមសេនីយ៍កែវវ៉ាន់ថនអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍បានឲ្យដឹងថាបច្ចុប្បន្នអាជ្ញាធរកម្ពុជាបានរុះរើទីលំនៅរបស់ អ្នកនៅលើទឹកទន្លេឲ្យមកនៅលើគោកហើយសល់មួយចំនួនតូចទៀតកំពុងទៅនៅចំណុចព្រំប្រទល់ព្រៃវែងនឹងខេត្តកណ្ដាលដែលអាជ្ញាធរកំពុងបន្តដោះស្រាយបើតាមអគ្គនាយករងនៃអគ្គនាយកដ្ឋានអន្តរប្រវេសន៍អ្នកនៅលើទឹកទន្លេមួយចំនួនមានបានស្នាក់នៅអចិន្ត្រៃយ៍ខណៈខ្លះទៀតមិនមានលិខិតស្នាមអ្វីនោះឡើយលោកបន្ថែមទៀតថាចំពោះជនជាតិវៀតណាមដែលមានបាន ស្នាក់នៅអចិន្ត្រៃយ៍ស្របច្បាប់មិនអាចបណ្ដេញចេញពីកម្ពុជាបានទេបានស្នាក់នៅអចិន្ត្រៃយ៍មានសុពលភាពត្រឹមពីឆ្នាំហើយអាចមកធ្វើបាននេះបន្តស្នាក់នៅទៀតនាយឧត្តមសេនីយ៍កែវវ៉ាន់ថនថ្លែងដូចនេះថាជនជាតិវៀតណាមនឹងឯងនៅលើទឹកអ្នកខ្លះក៏មានបានស្នាក់នៅអចិន្ត្រៃយ៍គាត់មានសិទ្ធិស្នាក់នៅរយៈពេលវែងស្របច្បាប់ហើយយើងអត់ត្រូវដេញទេយើងត្រូវដេញជនបរទេស ស្នាក់នៅខុសច្បាប់អត់មានលិខិតស្នាមអីទាំងអស់ជនដែលអាចបណ្ដឹងចេញពីកម្ពុជាគឺជនបរទេសដែលរស់នៅក្នុងប្រទេសកម្ពុជាខុសច្បាប់មានលិខិតស្នាមអ្វីទាំងអស់ហើយការបណ្ដឹងចេញនេះគឺមានតែសម្ដេចក្រឡាហោមសខេងទេដែលមានសិទ្ធិនេះបើតាមនាយឧត្តមសេនីយ៍កែវវ៉ាន់ថនបានបញ្ជាក់នាយឧត្តមសេនីយ៍កែវវ៉ាន់ថនឲ្យដឹងទៀតថានៅប្រទេសដទៃជាច្រើនលើពិភពលោកក៏មានការផ្ដល់ បានស្នាក់នៅអចិន្ត្រៃយ៍ដែរតួយ៉ាងសហរដ្ឋអាមេរិកមានការផ្ដល់បានស្នាក់នៅអចិន្ត្រៃយ៍ដល់អន្តរប្រវេសន៍13លាន600,000ជនបរទេសជាង150,000នាក់ទទួលបានបានស្នាក់នៅអចិន្ត្រៃយ៍ខណៈមកទល់ពេលនេះអន្តរប្រវេសន៍ដែលកម្ពុជាប្រកាសទទួលស្គាល់មានជាង60,000នាក់យ៉ាងណាមិញនាយឧត្តមសេនីយ៍កែវវ៉ាន់ថនបញ្ជាក់ថាអាជ្ញាធរនឹង គ្រប់គ្រងមិនឲ្យចំនួននេះកើនទៀតនោះឡើយបាទបាទជនជាតិវៀតណាមហ្នឹងឯងនៅលើទឹកនៅលើទឹកបាទអញ្ចឹងនៅលើទឹកនេះអ្នកខ្លះក៏មានបានស្នាក់នៅចន្ទ្រៃបាននេះថាគាត់មានសិទ្ធិស្នាក់នៅរយៈពេលវែងស្របច្បាប់ហើយយើងអត់ត្រូវដេញទេពួកនេះប៉ុន្តែយើងដេញអ្នកដែលជនបរទេសដែលស្នាក់នៅខុសច្បាប់អត់មានលិខិតស្នាមអីទាំងអស់ហ្នឹងបានយើងដេញបាទអញ្ចឹង ពាក់ព័ន្ធបញ្ហានេះដែលថាឆ្នាំ2021នេះអាជ្ញាធរយើងបានបញ្ជូនជនបរទេសអន្តោប្រវេសន៍ហ្នឹងទៅអត់ត្រូវទេណាចង់និយាយថាជនបរទេសដែលអត់ច្បាប់យើងបណ្ដឹងចេញបាទហើយអ្នកដែលមានសិទ្ធិបណ្ដឹងចេញមានតែសម្ដេចក្លាហោមឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីសុខាភិបាលដែរលោកចេញប្រកាសបណ្ដឹងចេញបាទអ្នកដែលជនបរទេសដែលខុសច្បាប់ប៉ុន្តែអ្នកអន្តោប្រវេសន៍ ដែលយើងប្រកាសទទួលស្គាល់នេះអត់ត្រូវបណ្ដឹងចេញទេហើយកន្លងមកពួកនៅលើទឹកនេះអ្នកខ្លះមានបានស្នាក់នៅចន្ទ្រៃប៉ុន្តែអ្នកខ្លះក៏អត់អ្នកដែលអត់នេះគឺបច្ចុប្បន្ននេះយើងអាជ្ញាធរយើងបានរុះរើទីលំនៅគាត់ឲ្យមកនៅលើគោកហើយសល់មួយចំនួនតូចទេនៅសល់នៅព្រំដែនព្រៃវែងខេត្តកណ្ដាល ហើយយើងកំពុងតែធ្វើការមួយភាគីវៀតណាមដោះស្រាយបញ្ហានេះការរុះរើផ្ទះបណ្ដែតទឹកនេះគឺក្នុងគោលបំណងដើម្បីបរិស្ថានអនាម័យសណ្ដាប់ធ្នាប់នេះគឺជាគោលការណ៍របស់រដ្ឋបាលរាជធានីខេត្តរដ្ឋបាលរាជធានីខេត្តគឺ
mình mến tha trâu chập bị chun đi nè đại ớt miên lịch khất nam chập bị chun vận tài nè miên lịch khất nam trâu tài anh nhát ở sạn nữ và ní chúc mặt bờ tê na có biết này tê na có biết tao với son này thò mặt đá bờ tê dương chứ mà anh mà lược nơi lừa mệt bán đấy à đừng dương tự thử tài miên rồi bong phun phong rồi bong cho mùi khnía cho mùi bờ tê chật kháng rồi dương có biết chia chun khoai dương có biết từ từ thầy từ Việt Nam chẳng đầy và vận tài à với đại dương từ tua score anh tao với son miên của mùi mơn của mùi pon chiêng nè đại dương từ tua bàn sạn đời chân trời chẳng phụ ni ở thử đánh nhé ôn cho ba phụ ni ở thử đánh thì bàn tay nè đại thử đánh cứ đánh nè đại mình miên lịch khất nam mà bây chẳng o hỏi từ tay miên bậc ca mình đánh tranh nhỉ bo sầm đánh là không ông bạn dọn đây rồi đánh xuống tay tấp miên sức mình đánh tranh bản bà hỏi à ca ru rơi làm đời than mà đời lực cộng đi cứ chia ở nhà thô khai tê rót ba đi thì khai tê cọt cọt trên nẹt đỏ sài và mẹ là kẹt dụ than tàu về đây và bán hết bận sắp bạc cam sợ bù sẽ thay thí miền phần lật sợ bù bọc áo sợ bù liền chán sợ bù chút ớt đỏ bằng cốn sợ bù bọc áo mà sáu nâng tức ra ốp đại miền con nập hiệp lõ nâng đầm lại xăm rũng công trọp là tập hợp khmai chui oi bà chì bò rốt miền càng nghịt vơ Facebook page con khmai sợ bù khmai.